ជាហើយតោះហើយម៉ានម៉ានខែអាហ្នឹងបាយពីមេមកថ្ងៃ5ខែ7វាខែថ្ងៃ5ខែ7ចាឥឡូវមកខែម៉ាថ្ងៃណាឥឡូវមកឥឡូវថ្ងៃទី11មកខែ6ថ្ងៃមកខែ6ថ្ងៃចា5ខែ6ជួយធំធំណាក្រាប់ប្រសានអំឡងនេះឡើងហ្មងស្អត់ចុះដាក់ស៊ីនេះអស់តដល់200គីឡូហើយណាទៅម៉ៃបានហើយនេះហើយធំធំហើយណាអូនអញ100គីឡូទៅឡើយអីកុំទុកចំណៃទុកសាដល់គួយកូនជួងខ្ញុំមកគូតផ្លេសផ្លេសដល់ពេលអានេះមកណាមួយដែលសាពូជរបស់អ៊ុំគាត់រឿងគ្រាន់បើដែរល្អដែរមានវាដំបូងបាទកូនសមសាអីណាមួយវាស៊ីបានចំណៃវាជួយចិត្តស៊ីវាមានជាតិទឹកដោះគោច្រើនណាមួយវងអត់ស៊ីដែរវាធ្លាប់អត់ស៊ីងាប់ផ្ដាច់យកមកខ្ញុំខ្លាញ់យកមួយមកគិតដល់បងមេខំគ្នាពេលយូរវាធ្លាប់មួយដល់ពេលមកជិះមកយើងចាប់ចាប់ដើមស៊ីឡើងមក